ទាំងអស់ជាទីស្រឡាញ់ក្នុងព្រះគុណព្រះអម្ចាស់អរគុណព្រះអង្គណាស់ថ្ងៃនេះដែលយើងមានអភ័យឯកសិទ្ធិបានចូលមកចំពោះព្រះអង្គដើម្បីនឹងទទួលព្រះបន្ទូលរបស់ផងព្រះអង្គជាមួយគ្នាបងប្អូនសុខសប្បាយទេអរគុណព្រះអង្គហើយនៅថ្ងៃនេះសូមឲ្យយើងបានយកព្រះគម្ពីរមកហើយយើងបើកទៅក្នុងគម្ពីរសញ្ញាចាស់នៅក្នុងគម្ពីរលោកុបាទយើងនឹងពិចារណាព្រឹត្តិទូរបស់ផងព្រះអង្គជាមួយគ្នានៅក្នុងគម្ពីរលោកុបាទលោកុបាទចំពោះ21លោកុបាទចំពោះ21ហើយខ្ញុំនឹងនាំយកព្រឹត្តិទូរបស់ផងព្រះអង្គដែលនៅក្នុងលោកុបាទចំពោះ21ខ17នៅទីនេះខ្ញុំអានជូនព្រះទ្រង់ឮសំឡេងកូនជំទង់នោះហើយទេវតានៃព្រះក៏ហៅហាកាពីលើមេឃសួរថាវាខ្វៃហាកាអើយកុំឲ្យខ្លាចឡើយបាត់ព្រះទ្រង់បានឮសំឡេងរបស់កូនជំទង់ពីកន្លែងវាហើយនៅថ្ងៃនេះខ្ញុំយកប្រធានបទដល់ក្នុងលោកបាទចំពោះ21ខ17នេះហើយដែលដាក់ប្រធានបទថាវាថ្វៃហាកាអើយ What is the matter ហាកាយើងដឹងយ៉ាងច្បាស់ថាអាប់រ៉ាហាំគាត់ជាឪពុកនៃជនជាតិអ៊ីស្រាអែលគាត់ជាឪពុកគាត់ក៏ជាឪពុកនៃជនជាតិអារ៉ាប់ដែរសារ៉ាជាម្ដាយនៃជនជាតិអ៊ីស្រាអែលហើយហាកាជាម្ដាយនៃជនជាតិអារ៉ាប់ព្រះបានសន្យាជាមុនដំបូងជាមួយនឹងអាប់រ៉ាហាំពីពូជរបស់ផងលោកគឺតាមនាងសារ៉ាតែគម្រោងការរបស់សារ៉ាគឺឲ្យអាប់រ៉ាហាំបានមានកូនជាមួយនឹងនាងហាកាហើយកំណើតរបស់ផងអ៊ីសាធ្វើឲ្យហាកានិងអ៊ីស្ម៉ាអែលត្រូវបណ្ដេញចេញទៅក្នុងទីរហោឋានហាកាយំហើយទេវតាហើយព្រះទ្រង់បានសួរថាវាថ្វៃហាកាអើយនៅថ្ងៃនេះយើងនឹងពិចារណាជាមួយគ្នាអំពីរឿងនេះហើយមានសំណួរ3យ៉ាងមានបែកចំណុចទី1សំណួររបស់ព្រះនៅពេលដែលម្ដាយយំសោកដោយសារកូនទី2សំណួររបស់ព្រះចំពោះម្ដាយដែលបានត្រូវអ្នកដទៃធ្វើខុសហើយទី3សំណួររបស់ព្រះចំពោះម្ដាយដែលបានរៀនពីព្រះថាទ្រង់ស្មោះត្រង់ហើយមុនពេលដែលយើងទទួលព្រះបន្ទូលព្រះអង្គសូមឲ្យបងប្អូនលើកឈរឡើងថាយើងនឹងអធិដ្ឋានសូមព្រះអង្គជួយបំភ្លឺពន្យល់យើងឲ្យយើងយល់សេចក្ដីអស្ចារ្យក្នុងព្រះបន្ទូលរបស់ផងព្រះអង្គព្រះម្ចាស់ជាព្រះនៃកូនព្រះអង្គឲ្យកូនសូមយាងវត្តមានរបស់ផងព្រះអង្គគង់កណ្ដាលចំណោមពួកជំនុំរបស់ផងព្រះអង្គឲ្យធ្វើជាគ្រូលើទូបង្គំយើងខ្ញុំដែលជារះរបស់ផងព្រះអង្គសូមព្រះអង្គបើកសម្ដែងឲ្យទូបង្គំយើងខ្ញុំបានយល់សេចក្តីអស្ចារ្យក្នុងព្រះបន្ទូលដែលកូននឹងពិចារណាជាមួយគ្នាសូមមានបន្ទូលមកកាន់ទូបង្គំយើងខ្ញុំត្បិតទូបង្គំយើងខ្ញុំម្នាក់ៗប្រងព្រៀបដើម្បីនឹងទទួលព្រះបន្ទូលរបស់ផងព្រះអង្គហើយសូមព្រះអង្គជួយទូបង្គំដែលជាអ្នកបម្រើព្រះអង្គសូមឲ្យពាក្យសម្ដីនឹងការរំពឹងកើតក្នុងចិត្តទូបង្គំបានជាទីកប់គួរហើយជាទីលើកសរសើរដល់ការដល់ព្រះនាមព្រះអង្គដ៏ខ្ពស់បំផុត
ូមព្រះអង្គប្រើអាតាទូបង្គំទុកជាប្រដាប់ប្រដានៃសេចក្តីសុចរិតដើម្បីនឹងបញ្ចេញព្រះបន្ទូលរបស់ផងព្រះអង្គទូបង្គំទូសូមនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមអញ្ជើញអង្គុយចុះអរគុណព្រះអង្គឥឡូវសូមឲ្យយើងមើលបងបងប្អូនមើលនៅក្នុងចំពុក21ពីខ1តទៅប្រាប់យើងឲ្យដឹងថាព្រះយេហូវ៉ាទ្រង់បានប្រោសដល់សារ៉ាដូចជាទ្រង់បានមានបន្ទូលបងប្អូនអ្វីដែលព្រះមានបន្ទូលគឺព្រះនឹងធ្វើសំសម្រេចឲ្យហើយនៅក្នុងគម្ពីរប្រាប់ថាគឺទ្រង់ធ្វើសម្រេចឲ្យសារ៉ាតាមដែលទ្រង់សន្យាបងប្អូនជាការអស្ចារ្យណាស់នេះជាការដែលអស្ចារ្យលើសពីគំនិតដែលយើងគិតលើសពីគំនិតរបស់អាប់រ៉ាហាំហើយសារ៉ាពីព្រោះព្រះអង្គសន្យាថានឹងប្រទានឲ្យអាប់រ៉ាហាំហើយសារ៉ាមានកូនក្នុងវ័យដែលគាត់មិនគិតថាគាត់អាចមានកូនបានព្រោះអស់រដូវកាលហើយធ្វើម៉េចឲ្យអាចមានកូនបានប៉ុន្តែគម្ពីរបានប្រាប់ហើយថាការអ្វីដែលព្រះធ្វើមិនកើតនោះគ្មានសោះសោះឡើយដូច្នេះយើងឃើញថាសារ៉ាបានពីមុនពេលដែលព្រះសន្យាថានាងនឹងមានកូនហើយមិនមែនតែសារ៉ាអាប់រ៉ាហាំដែរព្រះមានបន្ទូលទៅអាប់រ៉ាហាំថាចូលមើលទៅលើម៉ែកមើលផ្កាយមកលើម៉ែកតើឯងអាចរាប់អស់ទេបើឯងនោះអាពូជរបស់ផងគាត់នឹងដូចផ្កាយលើម៉ែកដូចជាខ្សាច់នៅមាត់សមុទ្រហើយអាប់រ៉ាហាំក៏សើចពីព្រោះគាត់មានវ័យចាស់ហើយប៉ុន្តែគាត់ជឿហើយសេចក្តីជំនឿនេះឯងដែលគម្ពីរប្រាប់ថារាប់គាត់ជាសុចរិតនៅចំពោះព្រះហើយពេលដែលព្រះម្ចាស់បានមានបន្ទូលម្ដងទៀតទៅកាន់អាប់រ៉ាហាំសួរថាតើសារ៉ានៅទីណាពេលដែលមានមនុស្ស3នាក់បានមកឯអាប់រ៉ាហាំហើយអាប់រ៉ាហាំបានទទួល3នាក់នោះហើយក្នុង3នាក់នោះមានម្នាក់ជាព្រះម្ចាស់ហើយព្រះម្ចាស់បានមានបន្ទូលទៅកាន់អាប់រ៉ាហាំថាសារ៉ានៅទីណាថាសារ៉ានៅខាងក្រៅនៅក្នុងត្រសាលហើយយើងឃើញថាពេលនោះយើងឃើញថាព្រះម្ចាស់បានមានបន្ទូលទៅកាន់អាប់រ៉ាហាំថាឆ្នាំក្រោយពេលស្មើទៅនឹងយាងមកម្ដងទៀតហើយសារ៉ានឹងមានកូនហើយសារ៉ាឮពីខាងក្នុងមកគាត់សើចហើយមែនទេតាមពិតគាត់សើចពីព្រោះគាត់គិតថាវ័យចាស់ហើយទៅមិនអាចមានកូនបានមែនទេប៉ុន្តែនេះគម្ពីរបានប្រាប់ថាព្រះទ្រង់បានប្រោសសម្រេចដល់សារ៉ាដូចជាទ្រង់បានមានបន្ទូលអញ្ចឹងហើយបានជាយើងឃើញថាសារ៉ាបានយើងឃើញថានាងបានសើចមែនទេហើយការសើចរបស់ផងនាងពីមុនឥឡូវនេះបានផ្លាស់ប្ដូរទៅជាមានសេចក្ដីអំណរដោយព្រោះព្រះអង្គទ្រង់បានគត់គង់ឲ្យនាងមានកូនប្រុសមួយមែនហើយមិនមែនតែនាងដែលមានអំណរអស់អ្នកណាដែលឮអំពីកំណើតរបស់អ៊ីសាអ៊ីនោះគ្រប់គ្នាគេបានអស្ចារ្យហើយគេបានមានអំណរជាមួយនឹងនាងសារ៉ាប៉ុន្តែបើយើងមើលនៅក្នុងខនេះប៉ុន្តែអ៊ីស្ម៉ាអែលបានធ្វើឲ្យសំណើចរបស់នាងបានត្រឡប់ទៅជាភាពដែលជូរចត់ដោយពាក្យចំអកឲ្យកូនរបស់ផងគាត់
បងប្អូនការនេះឯងដែលព្រះទ្រង់បានធ្វើការព្រះទ្រង់បានប្រើការអត់ល្អដើម្បីនឹងយើងឃើញថាពេលដែលអ៊ីស្ម៉ាអែលចំអកឲ្យអ៊ីសាក់នៅពេលដែលអ៊ីសាក់បានអាយុប្រហែលជា2ឬ3ឆ្នាំពេលនោះម្ដាយដាច់ដោះហើយអ៊ីស្ម៉ាអែលគាត់កើតមុនដូច្នេះអាយុរបស់ផងគាត់ប្រហែលជា16ទៅ17ឆ្នាំប៉ុន្តែគាត់ចំអកឲ្យអ៊ីស្ម៉ាអែលពីព្រោះយើងអត់ដឹងរឿងនេះប៉ុន្តែយើងដឹងថាបានចំអកឲ្យនៅក្នុងខ9ថាសារ៉ាឃើញកូនហាកាជាសាអ៊ីស៊ីបបានបង្កើតឲ្យអាប់រ៉ាហាំវាសើចលោឲ្យនោះនាងនិយាយថាចូលបណ្ដាញបាវស្រីនេះនឹងកូនវាចែងទៅបាត់កូនរបស់បាវស្រីនេះមិនត្រូវស៊ីមរតកជាមួយនឹងអ៊ីសាកូនខ្ញុំទេបងប្អូនមើលនៅទីនេះតើអាប់រ៉ាហាំមានទុកព្រួយប៉ុណ្ណាពីព្រោះអ៊ីសាជាកូនកើតដែរហើយដូច្នេះហើយប៉ុន្តែការនេះយើងឃើញថាព្រះទ្រង់បានធ្វើអន្តរាគមពេលដែលអាប់រ៉ាហាំគាត់មានការលំបាកក្នុងចិត្តដោយព្រោះកូនក្មេងហើយនឹងបាវស្រីនោះយើងឃើញថាព្រះអម្ចាស់ទ្រង់បានលើកមកលេចមកឲ្យគាត់ហើយព្រះអម្ចាស់ប្រាប់គាត់ថាឲ្យស្ដាប់តាមគ្រប់ទាំងសេចក្តីដែលសារ៉ាប្រាប់ត្បិតកូនឯងនឹងបានរាប់តាដោយសារតែអ៊ីសាទេបងប្អូនឃើញទេកូននៃសេចក្តីសន្យាមិនមែនតាមអ៊ីស្ម៉ាអែលប៉ុន្តែកូនខាងឯសេចក្តីសន្យានឹងកើតតាមពូជអ៊ីសាដូច្នេះយើងបើយើងមើលនៅក្នុងខនេះខ្ញុំចង់ឲ្យបងប្អូនបានមើលចំណុចមុនដំបូងបន្តិចទី1សំណួររបស់ព្រះនៅពេលដែលម្ដាយយំសោកដោយសារកូនបងប្អូនអាប់រ៉ាហាំបានធ្វើតាមព្រះអង្គម្ចាស់ហើយធ្វើតាមប្រពន្ធរបស់ផងគាត់សារ៉ាគាត់បានបណ្ដាញបាវស្រីនោះហើយនឹងកូនឲ្យចែងទៅហើយពេលដែលកូនចែងទៅបងប្អូនឃើញនៅទីនេះគាត់បានឲ្យគេចែងទៅដោយដាក់នំប៉ាំងហើយនឹងទឹកឲ្យខ្ញុំអត់ដឹងថាគាត់ឲ្យលុយកាក់ឬក៏អីទេប៉ុន្តែទៅក្នុងខកូពីប្រាក់បានឲ្យតែនំប៉ាំងហើយនឹងទឹកហើយដាក់នៅលើស្មានាងហើយបញ្ជូននាងឲ្យទៅបងប្អូននឹកចាំពេលហាកាបានមានផ្ទៃពោះនាងបានមើលងាយដល់ចវាយស្រីហើយបានបណ្ដេញម្ដងហើយប៉ុន្តែអាទេវតានៃព្រះបានប្រាប់ថាឲ្យត្រឡប់ទៅចោះចូលនឹងចវាយវិញហើយពីព្រោះនាងមានផ្ទៃពោះមានកូនប្រុសមួយហើយកូននឹងត្រូវដាក់ឈ្មោះថាអ៊ីស្ម៉ាអែលពីព្រោះព្រះទ្រង់មើលឃើញប្រងទួតមើលឃើញអ៊ីស្ម៉ាអែលហើយដូច្នេះហើយដាក់ឈ្មោះអ៊ីស្ម៉ាអែលហើយនាងនឹងកូននោះនឹងបានទៅជាអ្នកដូចថាមកគួរយ៉ាងធំដែលសពថ្ងៃនេះប្រទេសអារ៉ាប់ទីមូលបងប្អូនប្រទេសអារ៉ាប់ឯងមានមែនតើគឺពូជអ៊ីស្ម៉ាអែលហ្នឹងឯងដែលព្រះអង្គសន្យាប្រទានពូឲ្យខាងសាច់ឈាមមិនមែនខាងពលឹងវិញ្ញាណទេហើយយើងមើលនៅទីនេះមិនមែននាងហាកាប៉ុន្តែអ៊ីស្ម៉ាអែលវិញ
បានចំអកឲ្យកូនរបស់កូនរបស់ផងអាសារ៉ាជាការដែលត្រូវបណ្ដឹងចេញម្ដងទៀតមែនទេដូច្នេះយើងឃើញថាសារៈសំខាន់ណាស់ក្នុងការដែលគ្រងមរតកហ្នឹងមែនទេដូច្នេះបានជាគេបណ្ដឹងចេញឲ្យប្រាក់អពីព្រោះបណ្ដឹងកូនស្រីនេះចេញដើម្បីកុំឲ្យកូនស្រីនេះត្រូវស៊ីមរតកជាមួយនឹងអេសាអាកូនរបស់ផងបាទហើយយើងមើលទៅដូចជាប្របាណាស់មែនទេប៉ុន្តែឥឡូវយើងមើលសំណួរពីពេលដែលម្ដាយយកម្ដាយយំសោកដោយសារកូនពេលដែលបងប្អូនមើលនៅទីនេះពេលដែលនាងបានចេញទៅជាមួយនឹងកូនប្រុសហើយពេលនោះយើងឃើញថានាងអស់មហូបអាហារហើយអស់ទឹករលីងហើយកូនបងប្អូននៅស្រុកគេរហូតថាណាមានសត្វតាអត់មានទីរហូតថាមានតែថ្មមានតែដីឯងហើយអត់មានដើមឈើធំធំទេមានដើមឈើតូចតូចដូច្នេះហើយយើងឃើញថាហួតហែងហើយពេលនោះនាងបានដាក់កូននាងចោលកូននោះធំដែរ16 17ឆ្នាំហើយប៉ុន្តែយើងឃើញដាក់កូនចោលពីព្រោះនាងគិតថាកូននឹងត្រូវស្លាប់ដោយសារអីអត់មានទឹកមែនទេអត់មានទឹកអស់ចំណៃប៉ុន្តែអាចរស់បានប៉ុន្តែបើអត់ទឹកគឺត្រូវស្លាប់មែនទេឥឡូវសំណួររបស់ផងព្រះនៅពេលដែលម្ដាយយំសោកដោយសារកូនដោយប្រមមានបន្ទូលទៅកាន់ហាកាថាវាថ្វីហាកាអើយតើវាមានបញ្ហាអីមែនទេនាងហាកាគិតថាកូនរបស់នាងនឹងត្រូវស្លាប់ម្ដាយជាច្រើនបានសម្រក់ទឹកភ្នែកសម្រាប់កូនប្រុសកូនស្រីរបស់ផងគេនៅក្នុងក្រុមជំនុំយើងនិយាយដូចថាបងឆានគាត់បានស្រក់ទឹកភ្នែកនឹងកូនប្រុសរបស់ផងគាត់មែនទេដែលគាត់បានលាលោកឯនេះទៅបងប្អូនម្ដាយជាច្រើនក៏សម្រក់ទឹកភ្នែកដោយព្រោះកូនប្រុសកូនស្រីរបស់ផងគេដល់ពេលដែលកូនមានវិបត្តិជំងឺរោគគេយើងម្ដាយមានការស្រក់ទឹកភ្នែកនៅពេលដែលកូនធ្លាក់ដាច់ឆ្ងាយពីព្រះអត់ត្រឡប់មកវិញមែនទេយើងឃើញថាម្ដាយសម្រក់ទឹកភ្នែកយំសម្រាប់កូននៅពេលដែលកូនមានចិត្តមាននេះធ្វើតាមអំពើចិត្តរបស់ផងខ្លួនម្ដាយសម្រក់ទឹកភ្នែកដោយព្រោះកូននៅពេលដែលកូនមានបញ្ហាឬមានគ្រោះថ្នាក់ផ្សេងផ្សេងម្ដាយសម្រក់ទឹកភ្នែកដោយសារកូនម្ដាយបានអធិដ្ឋានទាំងយំទៅកាន់កូននៅពេលដែលគាត់មានចិត្តខ្ទេចខ្ទាំឈឺចាប់ពេលខ្លះគាត់យំចំពោះកូនក្នុងចិត្តគាត់បងប្អូនដែរខ្ញុំដឹងថាបងប្អូនខ្លះមានការពិសារយ៉ាងដូចនោះនៅពេលដែលកូននិយាយមិនល្អទៅកាន់គាត់តើមានខ្លះដែលមានកូននិយាយមិនល្អមកកាន់បងប្អូនដែលធ្វើឲ្យបងប្អូនឈឺចាប់ហើយស្រក់ទឹកភ្នែកទៅខាងក្នុងនេះខ្ញុំដឹងថាបងប្អូនដែលជាម្ដាយមានបញ្ហានេះពេលដែលកូននិយាយពេលដែលកូននិយាយមិនល្អគំរោះគំរើយឬពាក្យមិនគួរក៏បៃមកលើពេលដែលកូនអត់យកចិត្តទុកដាក់ពង្អើយកន្តើយចំពោះគាត់យំនៅក្នុងចិត្តគាត់បងប្អូនមានម្ដាយច្រើនណាស់ដែលពេលដែលយើងមើលយើងឃើញថាមានម្ដាយច្រើនណាស់ដែលកូន
មិនសូវយកចិត្តទុកដាក់ទេពេលដែលគាត់មានវ័យចាស់ហើយមែនទេគាត់ទៅអរគុណព្រះអង្គដែលមានម្ដាយខ្លាំងគាត់មានវ័យចាស់តែមានកូនយកចិត្តទុកដាក់កូនដែលកតញ្ញូកូនដែលដែលល្អនឹងនេះធ្វើឲ្យគាត់មានសេចក្តីអំណរបន្តែយើងឃើញថាតែក្នុងពេលវេលានោះសូមបីតែគាត់ស្រក់ទឹកភ្នែកដូចជានាងហាកាគាត់ថាគ្មានណាដឹងរឿងគាត់គ្មានណាយកចិត្តទុកដាក់គាត់តរតែសោះប៉ុន្តែបងប្អូនមើលនៅក្នុងខនេះព្រះទ្រង់ដឹងព្រះអង្គទ្រង់ជ្រាបព្រះអង្គទ្រង់យកប្រតិទុកដាក់ព្រះតែយើងជឿតាមព្រះអង្គដឹងព្រះអង្គជ្រាបព្រះអង្គយកប្រតិទុកដាក់ចំពោះម្ដាយដែលមានការយំសោកដោយសោកបងប្អូននៅតែបន្តយំពីព្រោះព្រះអង្គយកប្រតិទុកដាក់បងប្អូននឹកចាំនាងហាកាទេនឹកចាំនាងហាកានៅទីនេះនាងយំហើយព្រះអង្គទ្រង់បានមានបន្ទូលមកកាន់នាងថាវាថ្វាយហាកាអើយមែនទេហើយកុំខ្លាចឡើយនៅក្នុងគម្ពីរបានប្រាប់ជាការដែលកំសាន្តចិត្តប្រាប់ថាកុំឲ្យខ្លាចឡើយបាត់ព្រះទ្រង់ឮសំឡេងរបស់កូនជំទង់ពីកន្លែងវាហើយពេលដែលកូនយំព្រះឮពេលដែលនាងហាកាយំព្រះឮពីព្រោះហាកាគិតថាកូនគាត់នឹងស្លាប់បងប្អូនព្រះទ្រង់ហៅហាកាហើយដើម្បីនឹងជួយសម្រាលបន្ទុកនៅក្នុងចិត្តរបស់ផងនេះឥឡូវសំណួរទី2សំណួររបស់ព្រះចំពោះម្ដាយដែលបានត្រូវអ្នកដតីធ្វើខុសនាងហាកាបានត្រូវបរោះដែលមានសេចក្តីជំនឿលើព្រះម្នាក់ធ្វើខុសចំពោះរូបនាងជាបុកពាក្យបរោះទៀតណាទេជាអ្នកដែលកោតខ្លាចដល់ព្រះបើយើងមើលដល់ទីនេះនាងហាកានាងឃើញនាងឃើញគាត់អធិដ្ឋានរាល់ទៅដល់មែនទេហើយនាងបានកោតសរសើរពីចិត្តក្លាហានគាត់ការលះបង់របស់ផងគាត់ហើយនាងកោតសរសើរពីសេចក្តីជំនឿរបស់ផងអាប្រាហាំផានទៀតនាងបានដឹងពីសេចក្តីកំសោយរបស់អាប្រាហាំដែលមានសារារួមចំណែកក្នុងកំហុសនោះដែរបងប្អូនអាប្រាហាំមានសេចក្តីជំនឿមាំមួនប៉ុន្តែអ្នកណាដែលទាញនាំគាត់ឲ្យធ្លាក់ទៅក្នុងសេចក្តីល្ងួនស្រាឲ្យគំនិតដល់ឥឡូវខ្ញុំមានវ័យចាស់ហើយខ្ញុំគិតថាព្រះសន្យាយូរហើយឥឡូវអត់មានអត់តាំងបានមានកូនឥឡូវខ្ញុំមានអ្នកបម្រើម្នាក់មែនទេបើបម្រើម្នាក់ឲ្យអ្នកឯងចូលទៅបើបម្រើខ្ញុំដើម្បីឲ្យអ្នកបង្កើតកូនឲ្យខ្ញុំដល់ស្រុកគេគេកូនរបស់បើបម្រើជាកម្មសិទ្ធិរបស់ផងច្បាយមែនទេដូច្នេះហើយបានជាយើងឃើញថាអាប់រ៉ាហាំយល់ព្រមយល់ព្រមធ្វើការនេះហើយយើងឃើញថាបើយើងមើលនៅក្នុងខនេះមានអាប់រ៉ាហាំមានកំហុសសារ៉ាក៏មានកំហុសហើយពេលដែលកំហុសទាំងពីរនាក់នេះកើតឡើងវាមិនមែនតែពីរនាក់មិនមែនតែម្នាក់អាប់រ៉ាហាំប៉ុន្តែ we are real time
មែនទេដល់សារាផងដល់ហាការទៀតដែលត្រូវបណ្ដាញចែកមែនទេបើយើងមើលដល់ទីនេះអានាងដឹងពីសេចក្តីកំសោយរបស់ផងអាប់រ៉ាហាំបងប្អូនយើងដឹងថាយើងទាំងអស់គ្នាដែលជាអ្នកគ្រីស្ទៀនមិនមែនសុទ្ធតែជាមនុស្សអាចមានកំហុសជានិច្ចនោះទេបងប្អូនគិតចឹងទេឬក៏មានអ្នកណាអត់ដែលចេះខុសអមមានយើងអាចមានកំហុសតើតើមានគ្រីស្ទបុលសត្វឬអ្នកដឹកនាំណាមួយដែលធ្វើឲ្យលោកអ្នកមានរបួសក្នុងចិត្តឬទេខ្ញុំគិតថាមិនអត់ទេមានប៉ុន្តែការដែលយើងត្រូវធ្វើយំទៅឯព្រះទៅព្រះនឹកចាំពីនាងម្នាក់ឈ្មោះហាណាទេដែលគេធ្វើទុកគាត់ហើយគាត់បានយំនៅដាក់ទៅព្រះហើយនឹកចាំហើយព្រះទ្រង់បានឆ្លើយតបឲ្យគាត់មានកូនឈ្មោះសាមយូអែលមែនទេដោយព្រោះគាត់អាបញ្ហាដោយព្រោះគាត់អត់មានកូនហើយគេពីដល់គាត់ប៉ុន្តែគាត់ទូលទៅព្រះដូច្នេះយើងឃើញថាសំណួររបស់ម្ដាយថាវាថ្្វៃហាកាអើយយើងឃើញថាសំណួររបស់ម្ដាយដែលបានត្រូវអ្នកដតីធ្វើខុសនៅក្នុងចំពោះម្ដាយពេលខ្លះមានអ្នកដតីធ្វើខុសប៉ុន្តែសូមនឹកចាំថាព្រះទ្រង់យល់ព្រះប្រតិទុកដាក់ចំពោះម្ដាយសំណួរមួយទៀតទី3សំណួរទី3សំណួររបស់ព្រះចំពោះម្ដាយដែលបានរៀនពីព្រះទ្រង់ស្មោះត្រង់បងប្អូននាងហាកាបានចាប់ផ្ដើមចេញដំណើរដោយមានតែនំប៉័ងហើយនឹងទឹកប៉ុណ្ណោះឥឡូវនេះនំប៉័ងនាងបានបរិភោគអស់ហើយទឹករបស់ផងនាងក៏បានផឹកអស់ដែរតើអ្វីខ្លះដែលព្រះអង្គម្ចាស់មិនបានទូន្មានឲ្យនាងហាកាធ្វើពេលដែលនាងពេលដែលនាងកំពុងតែមានទុក្ខលំបាកយំសោកដោយព្រោះបញ្ហារបស់ផងនាងចងកំហឹងនិងរក្សាការគំគួនជាមួយអ្នកដែលធ្វើខុសនឹងនាងខ្ញុំគិតថាព្រះមិនព្រះមិនបានឲ្យគាត់គំគួនជាមួយមិនទេរីសងសែនទេតែតយទៅវិញព្រះអង្គម្ចាស់ព្រះបានបើកភ្នែកនាងបើកភ្នែកនាងបងប្អូនមើលនៅក្នុងខនៅក្នុងខ10នៅក្នុងខ18ចូលក្រោកឡើងទៅលើកូនមកត្បិតអញបានអញនឹងធ្វើឲ្យវាត្រឡប់ជាសះមួយយ៉ាងធំរួចព្រះព្រមបំភ្លឺភ្នែកហាកាឲ្យឃើញអណ្ដូងទឹកមួយអស្ចារ្យទេនេះជាសេចក្តីសន្យាដូចព្រះអង្គសន្យានឹងអាប់រ៉ាហាំព្រះអង្គថាកុំឲ្យខ្វល់ខ្វាយដោយព្រោះបើបម្រើឲ្យនឹងក្មេងនោះហើយព្រះអង្គសន្យាអាប់រ៉ាហាំថាព្រះអង្គនឹងប្រទានពរដល់វាទោះបើចេញពីសារានក៏ដោយក៏ព្រះអង្គប្រទានប្រពរដល់វាដោយព្រោះជាកូនរបស់ផងអាប់រ៉ាហាំអញ្ចឹងឲ្យបានជាមកពី Middle East បងប្អូនកាលណាមកពី Middle East អណ្ដោទីនោះសត្វតាពូជអាប់រ៉ាហាំទាំងអស់មែនទេអាកូនខាងសាច់ឈាមអេសម៉ាអែលកូនខាងអារ៉ាប់ហើយពួកអ៊ីស្រាអែលកូនអ៊ីសាហើយនឹងនៅលើពិភពលោកទាំងមូលកូនផ្នែកព្រលឹងវិញ្ញាណអ្នកជឿព្រះយេស៊ូវមែនទេពួកអាប់រ៉ាហាំខាងព្រលឹងវិញ្ញាណដោយសារសេចក្តីជំនឿដូច្នេះយើងឃើញថា
យើងឃើញថាព្រះទ្រង់បានបើកភ្នែកឲ្យនាងបានឃើញការផ្គត់ផ្គង់របស់ផងទ្រង់ខ្ញុំជឿថាផែជាដងទឹកនឹងនៅចិត្តនឹងបើនាងមើលឃើញដល់ដល់ប្រងធ្វើអីបើកភ្នែកឲ្យនាងមើលឃើញបើនាងឃើញហើយនាងទៅដួសទឹកមកហើយលើកកូនឲ្យផឹកហើយយើងឃើញថាយើងគិតថាដងមួយវានៅមិនឆ្ងាយពីនាងហើយព្រះទ្រង់បានផ្គត់ផ្គង់អាសេចក្តីត្រូវការឲ្យនាងបងប្អូនតើព្រះទ្រង់គត់គង់សេចក្តីត្រូវការរបស់ម្ដាយសពថ្ងៃឬទេព្រះនៅតែដដែលផ្សល់មិញថ្ងៃនេះនៅអកាលជនិតព្រះនៅតែដដែលបើព្រះអង្គគត់គង់សេចក្តីត្រូវការរបស់ផងនាងហាកាព្រះអង្គគត់គង់សម្រាប់ម្ដាយដែលមានទុក្ខលំបាកយំសោកសពថ្ងៃនេះដែរអស់យើងមានសេចក្តីជំនឿយ៉ាងដូច្នោះយ៉ាងមកនៅទីនេះហាកាបានដងទឹកមកដាក់ពេញថងស្បែកយកទៅឲ្យកូនផឹកសម្រាប់ត្រួតត្រងជីវិតរបស់ផងកូនដែលយើងឃើញថាអាចមានអាចមានសម្រាប់ម្ដាយដែលមានបញ្ហាយើងបានទទួលបងប្អូននឹកចាំទឹកសម្រាប់ត្រួតត្រងជីវិតអាចមានសម្រាប់ម្ដាយដែលមានបញ្ហាយើងបានទទួលទឹករស់មកអំពីព្រះដោយសារអីដោយសារសេចក្តីជំនឿទៅលើព្រះគ្រីស្ទយេស៊ូវដូច្នេះតើលោកអ្នកចែកចាយទឹករស់នេះទឹករស់នេះទៅដល់អ្នកដទៃទៀតឬទេបងប្អូនយើងត្រូវបបរងបើកសម្ដែងឲ្យយើងឃើញទឹករស់ដែលមាននៅក្នុងព្រះគ្រីស្ទយេស៊ូវដែលមិនចេះរីងគឺជាជីវិតអស់កាលជានិច្ចត្រូវឲ្យយើងចែកចាយការនេះទៅដល់អ្នកដទៃផងខ្ញុំចង់ឲ្យបងប្អូនបានពិចារណាបន្តិចពីរឿងនេះពីព្រោះលោកស្វាពលបានយកមកបង្រៀនយើងទាំងអស់គ្នាសូមឲ្យយើងបានមើលទៅក្នុងគម្ពីរកាឡាទីកាឡាទីបានបង្រៀនយើងលោកពលបានយកមកបង្រៀនយើងទាំងអស់គ្នាឲ្យយើងទាំងអស់គ្នាបានយល់អំពីអពីនេះអសារាហើយនឹងហកាបងប្អូននឹកចាំហើយថាអនុចាំបានទេថាអ្នកដែលនៅក្រោមបន្ទុកក្រិតវិន័យលោកស្វាពលចង់បង្រៀនឲ្យគេបានដឹងថាលោកអាប់រ៉ាហាំមានកូន2មួយកើតពីបាវបងបំរើបាវស្រីហើយបានកើតតាមសាច់ឈាមហើយមួយបានកើតមកពីអ្នកជាអ្នកអត់មានបាបបម្រើអ្នកណាសោះបានកើតតាមសេចក្តីសន្យាដូច្នេះកូនរបស់នាងហាកាកើតតាមសាច់ឈាមប៉ុន្តែកូនរបស់នាងសារ៉ាកើតតាមសេចក្តីសន្យាព្រះសន្យាមែនទេហើយបើយើងមើលនៅក្នុងព្រះគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាឲ្យយើងបានដឹងនៅក្នុងការកាឡាទីខ្ញុំមិនអាចមើលទាំងអស់ទេប៉ុន្តែខ្ញុំចង់ប្រាប់ឲ្យយើងបានដឹងយ៉ាងដូចនេះកាឡាទីចំពោះ4ខ29ដល់30បានប្រាប់យើងថាតែឥឡូវនេះក៏ដូចកាលពីដើមត្បិតកូនដែលកើតតាមសាច់ឈាមបានធ្វើទុកដល់កូនដែលកើតខាងព្រលឹងវិញ្ញាណវិញបងប្អូនឃើញនេះជានិមិត្តរូបពីពេលដែលអ៊ីស្ម៉ាអែលធ្វើទុកដល់អ៊ីសាជាកូនខាងឯសេចក្តីសន្យាហើយសម្រាប់សពថ្ងៃដែរកូនខាងសាច់ឈាមមនុស្សខាងសាច់ឈាមគេធ្វើទុកមនុស្សខាងឯង
ព្រលឹងវិញ្ញាណអ្នកគ្រីស្ទានជាកូនខាងព្រលឹងវិញ្ញាណមែនទេយើងព្រះវិញ្ញាណដឹកនាំហើយមិនតែប៉ុណ្ណោះសោតមិនតែអ្នកធ្វើអ្នកអត់តន់ជឿព្រះគេធ្វើទុកដល់អ្នកជឿតែប៉ុណ្ណោះទេគម្ពីរប្រាប់ថាសាច់ឈាមយើងដែរធ្វើទុកអាខាងព្រលឹងវិញ្ញាណវាវាយខាងក្នុងយើងអញ្ចឹងហើយបានជាគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាចូលដេញក៏បាក់ដេញបាវស្រីនឹងកូនវាចាញ់តបាត់កូនរបស់បាវស្រីមិនត្រូវព្រមមរតកជាមួយនឹងកូនរបស់ស្រីអ្នកជាឡើយបណ្ដាញមែនទេសាច់ឈាមយើងបណ្ដាញអាកូនខាងសាច់ឈាមអាចតែវាចេះតែធ្វើទុកយើងដើម្បីឲ្យខាងផ្លឹងវិញ្ញាណយើងធ្លាក់ចុះដើម្បីឲ្យធ្វើទុកនឹងបណ្ដាញចេះយើងឃើញថាខាងសាច់ឈាមដើម្បីយើងអាចដើរខាងផ្លឹងវិញ្ញាណហើយគម្ពីរបានប្រាប់ថែមទៀតបើយើងមើលនៅក្នុងកាឡាទីចំពុក5ខ1មានន័យថាអស់អ្នកដែលបានទទួលអំណាចទទួលសិទ្ធបានត្រឡប់ជាកូនចិញ្ចឹមនោះដោយសារពូជនោះនិយាយពីព្រះគ្រីស្ទដោយសារពូជអាប់រ៉ាហាមនឹងយើងបានត្រឡប់ជាយើងបានត្រឡប់ជាពូជហើយយើងបានមានសិទ្ធិសេរីភាពដូចនៅក្នុងគម្ពីរកាឡាទីចំពោះ5ខ1ប្រាប់ថាព្រះគ្រីស្ទបានប្រោសយើងឲ្យរួចហើយដូច្នេះចូលឲ្យអ្នករាល់គ្នាឈួរមកមួនក្នុងសេរីភាពនោះចោលកុំឲ្យជាប់ចំណងជាបាវបម្រើទៀតឡើយពួកអ្នកជឿយើងមិននៅជាបាវចំណងបាវបម្រើទៀតទេយើងបានត្រឡប់ជាអីជាកូនរបស់ផងព្រះកូនចិញ្ចឹមរបស់ផងព្រះកុំត្រឡប់ទៅវិញមានន័យបងប្អូនក្នុងខនេះយើងមានការពិបាកក្នុងការយល់ប៉ុន្តែសូមនឹកចាំថាកូនក្រិតវិន័យបងប្អូនទៅក្រុមជំនុំឬទៅណាក៏ដោយវិហារណាក៏ដោយបើគេមានក្រិតក្រុមត្រូវធ្វើនេះត្រូវធ្វើនេះកុំធ្វើនេះកុំធ្វើនោះបងប្អូនអានឹងក្រិតដែរអានឹងក្រិតក្រុមហើយបងប្អូនចាប់ចំណងហើយបើសិនជាធ្វើនេះអត់ឲ្យទៅនេះអត់ឲ្យទៅនោះអានឹងគេដាក់ចំណងហើយអត់មានសិទ្ធិសេរីភាពទេដូច្នេះហើយត្រូវរត់ច្រករត់ទៅហើយពីព្រោះបងប្អូនហើយនឹងខ្ញុំមានអីសេរីភាពហើយនៅក្នុងព្រះគ្រីស្ទយេស៊ូវដូច្នេះអត់មានអ្នកណាមកដាក់ចំណងយើងចងយើងទៀតទេពីព្រោះព្រះស្រាយយើងរួចទៅហើយយើងជាអ្នកដែលមានសេរីភាពក្នុងព្រះគ្រីស្ទយេស៊ូវយើងរួចពីបាបបម្រើហើយបើកោយើងរួចពីណេមហើយមែនទេមានសិទ្ធិសេរីហើយកុំចូលណេមវិញបាទបាទដូច្នេះហើយបានជាយើងឃើញថានៅក្នុងព្រះបន្ទូលរបស់ផងប្រងប្រាប់យើងជាច្រើនឲ្យយើងបានដឹងថាត្បិតសាច់ឈាមរមែងសាច់ឈាមតែងតែសាច់ឈាមតែងតែផងប្រាថ្នាតោះនឹងវិញ្ញាណហើយវិញ្ញាណក៏តោះនឹងសាច់ឈាមដែរពីអ្នកនេះនៅគ្នាបានអញ្ចឹងបានត្រូវតដកចេញអញ្ចឹងបានជាគម្ពីរប្រាប់ថាឲ្យដេញបាវស្រីហើយនឹងកូនវាចាញ់មែនទេពីព្រោះមិននៅជាមួយគ្នាយ៉ាងម៉េចតោះគ្នារហូតណាអញ្ចឹងបាននេះជាផែនការប្រងដែលប្រងញែកអ៊ីស្ម៉ាអែលចាញ់ពីអ៊ីសាដោយមូលហេតុយ៉ាងដូចនោះឯងពីព្រោះនោះពីរនាក់នោះអត់ត្រូវគ្នារហូតដល់សប្តាហ៍ថ្ងៃត្រូវគ្នាអារ៉ាប់អត់ត្រូវទេពួកប៉ាឡេស្ទីននោះដែលសពថ្ងៃនៅប្រទេសប៉ាឡេស្ទីននោះដែលគេហៅថាប៉ាឡេស្ទីននោះពួកនោះគឺពួកអារ៉ាប់នោះឯងដែលនៅប្រទេសអ៊ីស្រាអែលហើយអត់ចេះត្រូវទេបាញ់រហូត
មកខ្លោចទៅដូច្នេះអត់ប្រោគ្នាលោកទាំងអ៊ីស្រាអែលហើយទាំងជនជាតិដែលនៅជុំវិញនោះដូច្នេះហើយនេះមិនមែនតែអ៊ីស្រាអែលសូមបាយតែសពថ្ងៃអ្នកគ្រីស្ទានហើយនឹងអ្នកដតីទៀតដែលអត់តន់ជឿព្រះអង្គឬក៏ជឿសាសនាផ្សេងគេយ៉ាងម៉េចបោះនេះរហូតទៅដូច្នេះយើងឃើញថាប្រឆាំងហើយធ្វើទុកធ្វើបាបដល់គ្នាទៅវិញទៅមកដូច្នេះបានជាអញ្ចឹងហើយបានជាត្រូវតែយកអ៊ីស្ម៉ាអែលអាដាជាកូនខាងសាច់ឈាមហើយនឹងបាបបំរើនោះចាញ់ដើម្បីឲ្យកូនខាងអេសេក្ដីសន្យាគាត់រស់ដោយសារព្រះវិញ្ញាណទ្រង់ដឹកនាំនៅក្នុងកាឡាទីចំពោះ5ខ16បានប្រាប់ថាឲ្យយើងបានដឹងថាខ្ញុំប្រាប់ថាចូលដើរក្នុងវិញ្ញាណនោះអ្នករាល់គ្នាមិនមកពេញសេចក្ដីផងប្រាថ្នាខាងសាច់ឈាមទេអរគុណព្រះអង្គហើយសូមព្រះម្ចាស់ព្រះប្រទានប្រពល់ខ្ញុំចង់បន្ថែមនេះដើម្បីឲ្យបងប្អូនបានយល់អំពីកូនខាងសាច់ឈាមហើយកូនខាងព្រលឹងវិញ្ញាណហើយមូលហេតុអ្វីបានជាព្រះអង្គឲ្យដេញកូននោះចេញពីព្រោះកូននោះអត់មានចំណាយដើម្បីគ្រោះមរតកដូចយើងសពថ្ងៃដែរសាច់ឈាមអត់អាចព្រមមរតកព្រះបាទទេត្រូវការទទួលជឿព្រះយេស៊ូវគ្រីស្ទទុកជាព្រះអង្គម្ចាស់ហើយជាព្រះអង្គសង្គ្រោះតាល់ខ្លួនហើយដើរដោយសារព្រះវិញ្ញាណដែរដែរមកសូមព្រះអង្គម្ចាស់ប្រទានប្រពោះហើយសូមឲ្យយើងបានអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះអង្គម្ចាស់ជាព្រះនៃកូនព្រះងាយគុណអរគុណព្រះអង្គអរគុណព្រះអង្គបាត់ព្រះអង្គទ្រង់ជាព្រះដែលទាត់មើលឃើញហើយស្ដាប់ឮពេលដែលម្ដាយមានទុក្ខលំបាកដូចជានាងហាកាព្រះអង្គបានមើលឃើញព្រះអង្គទួតពីឋានសួគ៌មកមើលឃើញហើយពេលដែលនាងយំពេលដែលកូននាងយំព្រះអង្គទ្រង់បានស្ដាប់ឮហើយព្រះអង្គទ្រង់បានឆ្លើយតបអាដាមអានៅគ្រប់ការទាំងអស់ព្រះអង្គបានឆ្លើយតបដោយការផ្គត់ផ្គង់ឲ្យនាងអ្វីដែលនាងត្រូវការគឺទឹកដើម្បីឲ្យមានជីវិតរស់នៅហើយព្រះអង្គបានបើកសម្ដែងឲ្យនាងបានឃើញទឹកហើយដើម្បីឲ្យនាងបានយកទឹកនោះមកឲ្យកូនផឹកដើម្បីឲ្យមានជីវិតរស់នៅហើយព្រះអង្គបានប្រទានប្រពរព្រះអង្គបានគង់នៅជាមួយនឹងកូននោះពិតមែនហើយព្រះអង្គបានប្រទានប្រពរគេខាងសាច់ឈាមដូចសពថ្ងៃនៅប្រទេសអារ៉ាប់ដែលគេមានសន្តិភាពគឺដោយសារប្រពរដែលមកអំពីព្រះហើយព្រះអង្គក៏យកប្រតិទុកដាក់ចំពោះម្ដាយសពថ្ងៃដែរពេលដែលម្ដាយយំចំពោះកូនរបស់ផងខ្លួនភ័យខ្លាចដោយព្រោះកូនខ្លាចកូនស្លាប់ខ្លាចកូនអាចនឹងបាត់បង់ជីវិតប៉ុន្តែអរគុណព្រះអង្គព្រះអង្គយកប្រតិទុកដាក់ព្រះអង្គទ្រង់បានគត់គង់ព្រះអង្គម្ចាស់យេស៊ូវមកដែលជាទឹករស់ដើម្បីឲ្យម្ដាយបានទទួលទឹករស់នោះខ្លួនឯងតដើម្បីឲ្យមានជីវិតអស់កលជានិច្ចហើយចែកចាយទឹករស់នោះទៅដល់មនុស្សដទៃទៀតទៅដល់កូនរបស់ផងគេដើម្បីឲ្យកូននោះមានជីវិតដោយសារម្ដាយដែរអរព្រគុណព្រះអង្គហើយសូមព្រះអង្គកំសាន្តចិត្តដល់ម្ដាយគ្រប់គ្នាហើយសូមព្រះអង្គទ្រង់បានជួយម្ដាយឲ្យបានយល់ថាព្រះអង្គទ្រង់យកប្រតិទុកដាក់ហើយព្រះអង្គទ្រង់ជ្រាបគ្រប់ទាំងបញ្ហាម្ដាយអរគុណព្រះអង្គពលទូសោមនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គហើយសូមប្រគល់នាទីនេះដល់អ្នកណាមួយវិញ